ដល់ម៉ោងធ្វើផ្លែឈើកិនឲ្យអូនទៀតហើយសួរថាអូនបានខែហើយអូនប្រហែល5ខែខ្ញុំមិនដឹងមិនតែនៅពេទ្យនៅនេះបងប្អូននឹងអត់គេឲ្យក្មេងញ៉ាំតាំងពី4ខែឡើងឲ្យញ៉ាំចឹងណាខ្ញុំក៏មិនដំបូងរៀនសង្ហាចិត្តដែរតាព្រោះអីលឿនពេលធ្លាប់តាលឺតែខ្មែរយើង6ខែបានឲ្យញ៉ាំចឹងណាតែដុកទ័រគាត់ថាអាចញ៉ាំបានហើយឲ្យគាត់រៀនញ៉ាំដូចផ្លែឈើកិនអីចឹងណាខ្ញុំក៏ចាប់ផ្ដើមធ្វើផ្លែឈើកិនហើយថ្ងៃនេះដែរគឺខ្ញុំមានប៉ោមស្ងោរប៉ោមហើយនឹងblueberry ហើយនឹងចេកចំពោះប៉ោមខ្ញុំស្ងោរវាឆ្អិនសិនហើយបានខ្ញុំដាក់ចេកនិង blueberry ចូលហើយបានខ្ញុំគ្របខ្ញុំបិទភ្លើងហើយទុកចោលចឹងទៅទុយត្រជាក់ហើយបានខ្ញុំយកមកកិនខានធ្វើ voice video យូរដូចមានអារម្មណ៍ថាអៀនមួយទេពីមុនជួយចិត្តធ្វើតពេលខានធ្វើយូរមានអារម្មណ៍ថាដូចនិយាយខុសមិនដឹងទេឥឡូវនេះត្រជាក់ហើយខ្ញុំចាប់ដើមយកទៅកិនអញ្ចឹងណាឥឡូវអូនបាន5ខែជាងហើយបងប្អូនគាត់ញ៉ាំតាំងពី4ខែកន្លះហើយគាត់ហូបម្ដងតិចចឹងណាឲ្យគាត់ស្គាល់រសជាតិសិនចឹងណាខ្ញុំធ្វើម្ដងគឺហូបបាន3ថ្ងៃខ្ញុំឲ្យគាត់ហូបតែមួយពេលសិនទេចាំពេលគាត់6ខែបានខ្ញុំឲ្យគាត់ហូប2ពេលហើយខ្ញុំធ្វើម្ដងគឺគាត់ហូបបាន3ថ្ងៃយើងចង់ដឹងតាមដានថាគាត់នោះមានអាឡែស៊ីជាមួយនឹងផ្លែឈើនឹងអត់ចឹងណាចំពោះកូនខ្ញុំ blueberry ចេកនិងប៉ោមគាត់អត់មានអាឡែស៊ីអីទេកិនរួចហើយខ្ញុំដាក់កៅទុកឲ្យគាត់ហូបស្អែកទៀតសម្រាប់3ថ្ងៃចឹងណាបងប្អូនចឹងអត់ពិបាកដែរព្រោះអីផ្លែឈើដែលយើងហូបកូនយើងហូបបានដែរចឹងណាហូបបានទាំងអស់គ្នាហើយគ្រាន់តែថាផ្លែឈើរបស់កូនខ្ញុំយកមកចម្អិនហើយយកកិនឲ្យម៉ត់អញ្ចឹងដើម្បីឲ្យគាត់ចេះហូបចេះលេបអីចឹងណាខំវយសលេងតិចហ្នឹងដោយសារតែខ្លាចកូនភ្ញាក់តែកូនភ្ញាក់ហើយលេងបាន voice លេងហើយចិត្តតែរំលឹកក្បាច់គុណការធ្វើវីដេអូត្បូងឥឡូវចង់ធ្វើម្ដងទៀតតើពេលធ្វើទៅមានអារម្មណ៍ថាមិនដឹងទេហើយអូនគាត់ញ៉ាំបានច្រើនតែបងប្អូនគាត់ញ៉ាំគាត់ចូលចិត្តចឹងណាហើយគាត់ញ៉ាំមិនដឹងហើយគាត់ញ៉ាំទឹកដោះគោទៀតញ៉ាំទឹកដោះគោធម្មតាគាត់ហើយគីឡូគាត់ឥឡូវហ្នឹងគាត់5ខែជាងគាត់គីឡូគាត់បាន7គីឡូជាងហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណសម្រាប់ការមើលពីដើមរហូតដល់ចប់បាយ